โอเคเราสมาคมจะทำไมมาการแสดงบัตรเตะแคทซิมเรียบอ่ะเตะโบนาบ่ะแคทซิมเรียบัตรกูนี่คือซองสักบ่ะแตะโดมตีเชื่อมือไปเจงกราไปตีเชื่อบ่ะเจงกราวาได้บ่ะใบนี้บ่ะใบนี้ได้บ่ะใบรีจว่ารีจเวงซีนสักขมายบ่ะให้หนึ่งจัดให้หนึ่งสวีนี่คือเอาอ้นบ่ะไอ้กระนั้นบุญมันตีเชื่อบ่ะกระนั้นได้ยังบ่ะอูซันกุยแต่ริงดิ้งต้องจุดไปปาเซ่บ่ะสกุยจับสารนะบ่ะได้บังอ่อนลิงบ่ะมันนั่นคือวัยสุดยอดมันบัดไอ้มันนี่เจ้าโชว์บางปีบางใบตามชัดบ้างโอ้ประสาทประสานลงวัยมาบัดพิษนาจิมต่อบัดสุริจิมิชมันไปบ้างไปเพื่อบ้านรอเตะสุริโกดบัดจะเมื่อบ้างเตะมวยชุดก่อมาดิดังโก้ไฮเว้ยไปเลยเลยบ้างเลยบางที่เชื่อบ้างจ่อจ่ออยู่ตรงมุมไกลมาอ้อมขึ้นมาดิบ้างในตรงนี้บ้างไปคุมมันเล่นกองนี้บ้างมันสายคันสายเป็นว่ามองที่บางจุ่มนี่บางว่าเจ้ามองปีบอยไปเป็นสายจุ่มนี่สิมือเดียวสองเสิร์ฟมือเสียบน้องมานาบเงาโอ้เตะบาร์ได้บางเตะเลยบางตัวสนามจะเป็นต่อที่บางสุขีมีชั่วไปบางไปจ่อบล็อกได้เจ๋งกราวมาตัวสนามยิ้มตัวเดียวมาโอนเตะมวยสาดนะสกุยบ่ะโอ้สกุยบอกลิปลับบ่ะล้อมันเต้นมาครบมันสกุยบ่ะเท่าบ้านล้อนะบ่ะอะไรแบบนี้มาปัจจุบันต่อต่อสู้ว่ะชูมิเทศจันกราวใช่ทั่วบ้านรอเต้บ้านมันไปบ้างโอ้โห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 โอ้ปนตกบ่ะปีโซนบ่ะปีโซนเลยกองนี้บ่ะอัพตันกระดาษใสเต้บ่ะเตะไปเลยปิงโอนบ่ะเฮ้ยดักบังอ่ะโอ้โหบ่สุดดักบังอ่ะเลยมาเนี่ยบังล้อนะบ่ตูฟาสุดยากดักอ่อนนะโอ้นโจลสกุยบ่เจงกราวอ่ะอดใดเต้อ่ะใบโซนมาใบโซนมาใบโซนให้บ่าใบโซนให้บ่าเลยคลับมาไปบูนมาบูนโซนมาบูนโซนให้บ่ายังไงยังไงใช่บ่าบูนให้บ่าตัวสไลด์โจสีสวีเดียบิงโอมาล้อนะบ่าปรามโซนบ่าล้อนะสวีโกดบ่าบองปลอล้อนะบองปรามโซนบ่าจองสิโซนด้วยยังไงบ่าซองเสริมซองมันบ่าซองมันแก้บันมาปงกันนะคือซองเสริมบ่าสกุยจับโมเวโบกนี้ไก่บานตาริงนิ่งดองไปอัดฉลองเดียดประมวยบ่าประมวยโซนประมวยโซนได้บ่าหอดด้วยใบเลยใบสาวตั
សនាជីវិតបន្តទៀតបាទគឺចេញពីអូនទៀតបាទតែអូចង់អាចបលេបាទតាម0មក05បាទយ៉ាងណាយ៉ាងម៉េចបាទចាំមើលបាទអត់លុយគួយគួយជិះមីឈ្មោះពេជ្របាទបាច់ប្លុកដាល់ស៊ីសុវីមកគ្រាប់ហើយបាទស៊ីមកគ្រាប់ហើយបាទឥឡូវពង15បាទ1ទៅនឹង5បាទ1ហើយបាទមកហើយពីឈ្មោះពេជ្របាទឈូទកអីអើយអូកែបានពងទេដីសតបាទអស់ណាស់បាទគឺចេញមកដល់វេទនាឈូទកយយអូនបីលើបាំងបាទតើទៀតបាទអូនតែមួយឌីងដងចាប់បានបោះស៊ីបាទឈូបាំងពីរសេរីមួយបាទបាំងពីរសេរីមួយគេបោះមកពីរប៉ះទៅបាទមកទៀតហើយបាទយោវិញចូលឆ្នោចេញក្រៅពីឆ្នោតពេជ្របាទបោះចេញក្រៅបាទអូបោះក៏ប៉ះស្អីបាទបោះដៃ2ទៀតបាទបោះចូលស៊ីទៅបោះចេញបាទស្ដាយបាល់ណាបាទគាត់លេងអញ្ចឹងវិញមិនបាច់បងប្រុសវិញនិយាយស្អីតែចៃចៃដល់នេះវិញមើលអូតែកប្លេទៀតពីបងអូនមកអត់ស្មាតជន្តោទៀតបាទអត់ឆ្លងទេជូតកោបាទដកអាវមួយសិនបាទមកពេជ្របាទស្មាតជន្តោទៀតបាទចាញ់ក្រៅពីឆ្មាត់អូនមកសុវីគាត់ទៅបាទបួងបួងទៅបាទអាយ៉ាចង់ចាល់អឺមិនយាចូលបាទចូលបាទទំទុកឲ្យបាទបីឡោទីឈើមកគ្រប់មកបត់មករីកគ្រប់ត្រាវាខ្លេអលិញមកទៅក៏ចោះមកឡោះកដាលមកបន្ទុកឲ្យបាទបន្ទុក4បាទម៉ានីបីអ្ហ៎ពុំបីអត់ឆ្លងទៀតបាទវិចេញពីការទៅទៀតបងអូនផ្ទះមួយខ្សែត្រង់ចាប់ស្អាតពីវិធីឈើតារីងឌីងដងបាត់ខ្សែត្រង់ដូចគ្នាបាត់ឡនណាស់បាទប៉ងជីកប៉ងជីកបាទសុទ្ធតែគីបឲ្យក្នុងបាទបុយម៉ាត់ដូចគ្នាបាទមានចានដើកបាទបាត់ពិសាតិចតែជាប់ស្នាមគាត់បាទបាត់ពិសាតិចតែជាប់ជើងច្រើនចាញ់ក្រៅទៀតពីឆ្មាត់ពេជ្របាទចាយសវិច្រើនការឡាយបាទសុំមើលបាទអូនជុកអូហូឡនណាស់បាទគឺពេជ្របាយផ្កាអរស្ទីណា
ឡោះកណ្ដាលវិញអឺទូបងស្គួយតារីងទីងតុងដោយចកេះបាទអាយយដោយចកេះទៀតបាទពងពួនហ្នឹងបាទ4 5បាទបួនហើយបាទមិននឹងជី4 5មិននឹងជី4 6បាទខ្ញុំចាំមកបាននេះបាទកងកងអូយកបានទេបាទវិញទូលបាំងចេញក្រៅបាទរៀបបាទឡងណាបាទអូនណាស់គួយកាត់បានឡនណាស់មកអូឡនណាស់បាទអូស្រួយទៅស្រួយមកបាទអឺបាទបានល្អដែរបាទប៉ុន្តែកីឡាករបញ្ជូនអូមើលណាស់ជក់ចិត្តមែនទែនបានគូនេះបាទម៉ាត់ទៅម៉ាត់មករៀងខ្លួនហើយបាទយ៉ាបាទលឿនណាបាទសេរីមិនពេចបាទពង5ហើយបាទ5ហើយបាទ5ហើយបាទមកជុំតបាទ5 6មកបាច់ប្លុកដាស៊ីទៀតអាយយអាយយស៊ីទៀតបាទលឿនណាស៊ីថៃក៏បាទលឿនណាបាទលឿនណាបាទប៉ិចនេះបាទមកជួលប៉ិចបាទថាសំងគប់បាទលឿនស្រួយបាទ6ស្មើ6ស្មើស្មើ6បាទស្មើ6បងប្អូនបាទមកទៀតហើយបាទស្មើប៉ិចបាទអូកែបានស៊ីដល់អត់ស៊ីទេបាទអើយបៃចាញ់មកអើយប្លេឆ្មាត់រីបាទប្លេឆ្មាត់រីបាទប្លេរីបាទអូយបាទប្លេរីបាទពង7បាទ7បាទ7ទេបាទ7ទេបាទប្រាំ7ទេបាទ7បាទ7 7ចាប់ប្លេវិញបាទតែអង្គរិទ្ធនៅតែ6ដដែលបាទតាំងពីទស្សនាជាបន្តទៀតបាទអត់បាច់បាទមកកងកងស៊ីទៀតអើយអូល្អបាទអូមកជុលប៉ិចនេះបាទអើយមិនជឿមែនមិនគួរឲ្យជឿមែនបាទស៊ីសេរីស៊ីសេរីចង់6គ្រាប់បាទស៊ីសេរី6គ្រាប់ជាងបាទនេះគេហៅថាជុលប៉ិចបាទអើយអូមែនទេមកជុលប៉ិចនេះមកជុលកពូកាន់នេះមក50បាទគេឡើងទស្សនាជាបន្តទៀតបាទសវិចេញពីឆ្មាត់ពេជ្របាទទៅហើយបាទអឺមកវិញទៀតបាទពង9បាទ9ហើយបាទ9ទៅ6បាទបាត់ជាប់6ឬយ៉ាងណាបាទ9បាទឲ្យទៀតហើយបាទអូកំពេកបាទកំទៅព្រៃបាទអូលីសិមរៀបបាទគាត់ជីដែរគាត់លោតទៅគាត់បៃលោតខូចឡើងបៃជំនាញចេញទៅបាទណោះបាទស្វីចេញពីមកអូនគួយចាប់ឡងឡងទៅលើឡនណាបាទអូបបយើងច្រកយើច្រកបាំងរីកទេបាទអូមែនទេបាទនេះគួននេះបីទាំងអស់បាទស្គួយរឹងស្គួយអាលោកចាស់ទៅតែមិនបានល្អបានបានវាឲ្យកីឡាករទស្សនាជាបន្តទៀតបាទមកទៀតហើយឈូទកអត់ស៊ីទេវិញអឺបោះឆ្លងទេបាទបោះឆ្លងទេរីកបាទ
អូមកគិតមើលប្លង់ឃើញប្លង់ហើយតែគិតបោះបាទតែវិធីឈើធ្លាក់តន់បាទមិញអូបាទចាប់ទៅវិញមកវិធីឈើបាទពងហើយបាទ10ទល់នឹង6បាទ10ហើយបាទ10ទៅនឹង6បាទគឺនៅតែ6ដដែលចាំពីលើសុំតែ6ដដែលមកទៀតហើយទៅទៀតហើយវាស្មាត់ពេជ្របាទមកជុលពេជ្រសិនរៀបបាទទៅហើយស៊ីទៀតអាយយអូមែនទែនសុវិនេះបាទមិននឹកស្មានទេបាទអូមិននឹកស្មានទេបាទជុលពេជ្រនេះបាទ6មិននឹកស្មានទេបាទបាទគាត់លេងជាមួយខ្ញុំវាយមិនដែរចូលស៊ីទេបាទស៊ី7 7 8បាល់បាទគាត់ជួលជើងលេងជាមួយខ្ញុំលេងទស្សនាជាបន្តទៀតបាទទីមិនពេចប្រឡោះកដាលអូយប៉ាត់ plain បន្តិចបាទស៊ីបាទមកកុំប៉ាត់ plain បន្តិចស៊ីអត់ទេមានណាកយោមានណាឆောင်းតន់នេះបាទប្រឡោះកដាលបាទលទ្ធផលស្ដាយនេះហើយទីខាងអង្គរៈលោកតើវិញអូននេះគាត់ធ្វើបានល្អទេអង្គអូនបាទអូនអង្គរៈបោះមកតែមួយស្រាលណាបាទរៀងស្រាលនេះបាទស្គួយលន់ណាបាទតកងបោកតកងបោកបាទដូចជាឡើងដូចជាឡើងកូនសម្បើមណាហើយស្រីនេះក៏ខ្លាំងខ្លាណាស់ដែរបាទដូចជាលុយរបស់គេណាស់ណាត្រូវលេងទី3ទៀតបាទបាទសុវិចេញពីសៀមរាបតាមដាក់មើលទេតែបាទមួយបាទទីចូលមកទៅសុវីបាទអាយយអាយយមកបិញបិញសុវីចង់ចូលមកបាទអើយគុនគុនអវ័យសុវីក៏ចង់ចូលមកដែរ8 9ទ្រាប់បាទអូ11បាទ11ហើយបាទលទ្ធផលគឺ12អើយចូល16បាទស៊ីតែសុវីបោះកីឡាករមកចូលពេជ្រសៀមរាបឡងឡងសល់1អើយបែកថ្នាក់បាទចាញ់ក្រៅបាទធ្វើបានល្អទេបាទគាត់មិនគួរឲ្យជឿសោះគាត់មកសម្រាប់ខ្លួនរហូតតែដើមទីគាត់លោតស៊ី60ឥឡូវគាត់លេងបាន60រហូតលេងឡើងរហូតស៊ីលៀបឡើងរហូតម្ដង12ទៅទៀតហើយបាទ12ទល់នឹង6បាទលើសពាក់កណ្ដាលទេបាទបាល់មូលយើងកុំទិនអបាទដាក់ទៀតស្ដាមចូលទូបាំងបាទទូសានគួយបនទាឈើបៃបៃបាំងបាទរៀប13ហើយបាទ13ហើយបាទ13ហើយបាទឥឡូវនេះគឺទូដាក់ទៅទៀតហើយបាទស្មាត់ពេជ្របាទពីស្មាត់ពេជ្របាទសុវីបាទទូតកោស៊ីទៀតអាយោស៊ីទៀតបាទ14បាទ14ហើយបាទអាយយមិននឹកស្មានទេបាទកីឡាករលំដាប់ស្រុកខ្មែរបាទទូស្មាត់ពេជ្រមានអីនោះបាទដកលុយហើយអ្នកក្រៅដកលុយដល់ដែរបាទដកលុយក្តាប់ដែរហើយបាទដកលុយក្តាប់ដែរបាទទៅទៀតហើយបាទក្រាប់10 6រកលុយចែកគ្នាហើយអូបាទមិនទៅលេបាទ6ក្រាប់សាច់មាញ់តាដាក់14ក្រាប់ផល14ក្រាប់វិញអង្គរៈស៊ីវិជ្ជាអង្គរៈទៅទៀតហើយពីងអូនមកអើយបងឡុងឡុងទៀះមួយទៀះលេទៀតបាទបើបន្ទូគាត់ចាញ់គេពេកអញ្ចឹងទៅគាត់ប្រឹងលោតទេវាយខ្លាំងជាងខ្លាំងទេឥឡូវនេះឲ្យទៀះគឺសៀកសុវិសុវិបាទឥឡូវនេះសុវិចាញ់ពីខាងសៀមរាបជា set point ប្រែថាគ្រាប់សាច់អាចនឹងសាច់បាទមកទៀតបាទអាចនឹងសាច់បាទបាច់ឈូទៀតស៊ីទៀតបាទសាច់ទៀតបាទសាច់ហើយបាទចេះជំនះគឺបានមិនពេកបាទអរគុណចំពោះការទស្សនាបាទជ័យជំនះគឺបានជិបនឹង6បាទ60ពិត60 8 20ដល់15សេចក្តីបាទមិននឹកស្មានទេបាទ